អរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានអីជាពិសេសចែកជូនពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានជាប្រភេទផ្ទះវិឡាតូលបែបលំហែកាយនៅជីក្រុងភ្នំពេញបងប្អូនអាចមកមើលទីតាំងនេះដល់ផ្ទាល់នៅបុរីជ័យឥដំបាទសម្រាប់ផ្ទះនេះបច្ចុប្បន្នគឺយើងមានប្រូម៉ូសិនយ៉ាងពិសេសបងប្អូនមានត្រឹមតែ 20% បងប្អូនអាចកាន់សោចូលរស់នៅបានហើយអ្វីដែលកាន់តែពិសេសនោះគឺយើងមានការថែមជូនទូតាំងមួយឈុតទូចង្ក្រានបាយលើក្រោមសាឡុងមួយឈុតម៉ាស៊ីនត្រជាក់4គ្រឿងហើយនឹងមានការថែមជូនតភ្លើងចូល25ផងដែរចំពោះភ្លើងគឺយើងប្រើភ្លើងរត់ទឹករត់ពុកម៉ែបងប្អូនណាបាទហើយយើងនឹងមានការបំបាយក្បាលដីបាទប្លង់រឹងបំបាយក្បាលដីជូនពុកម៉ែបងប្អូនបាទហើយសម្រាប់ផ្ទះនេះបាទគឺជាប្រភេទ Queen Villa បែបលំហែកាយមាន4បន្ទប់ទឹក3បន្ទប់គេងខាងមុខផ្ទះគឺយើងសល់7ម៉ែត្រខាងក្រោយគឺយើងសល់2ម៉ែត្រទៅ3ម៉ែត្របងប្អូនអាចតតះបាយទៅខាងផ្នែកខាងក្រោយក៏បានដែរបាទអញ្ចឹងម៉ូតះនេះគឺពិសេសមែនទែនហើយទីតាំងគឺជាទីតាំងដែលមានសក្តានុពលខ្លាំងហើយចំពោះការអភិវឌ្ឍនៅក្នុងគម្រោងវិញគឺយើងមានផ្លូវភ្លោះនៅក្នុងគម្រោងបាទយើងមានផ្សារយើងមានសួនកំសាន្តក្លឹបហាត់ប្រាណមាន24ម៉ោងហើយនឹងមានផ្លូវភ្លោះនៅក្នុងគម្រោងបាទគឺធំតែម្ដងបាទសម្ភារសម្រាប់ជាប្រភេទ Queen Villa បែបលំហែកាយនៅជ័យក្រុងភ្នំពេញពុកម៉ែបងប្អូនអតិជនទាំងអស់គ្នាមានត្រឹមតែ 20% អាចកាន់សោចូលរស់នៅបានអញ្ចឹងសម្រាប់ព័ត៌មានលម្អិតផ្សេងផ្សេងបងប្អូនអាចធ្វើការ call គឺដូចដំណាក់ទៅនោះនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងផ្ដល់លម្អិតប្រឹក្សាយោបល់ទៅកាន់ពុកម៉ែបងប្អូនជនទាំងអស់គ្នាប